ណាយទៅវិញពេលទៅព្រៀនអឺនៅភូមិហ្នឹងធ្វើលក់ហ្មងមានអីខ្ញុំថាគ្នាគ្រប់គ្នាដែរឥឡូវមួយមើលអូនមួយនៅសាលាខេត្តនោះគ្នាអត់តាំងមានផ្ទះមានផ្ទៃឯនៅខ្ញុំប្រាប់ល្បិចវាអស់ឥឡូវស្អាងហ្នឹងថាអូអាំងចេះដែរអាំងមកលើប៉ុនអាំងទេថាមកគ្នាខ្ញុំមិនហៅទៅយើងម្នាក់ឯងហ្នឹងណាស្រួលណាស់ណាអូអត់ហើយដាក់ចាអត់ហើយចានៅតើអត់តាន់ឆ្អិននៅអត់តាន់ឆ្អិនខ្ញុំអត់យកលៀបទេចាអត់យកនេះអត់យកលៀបបាទទេចាបាទអត់ទៅចាអានដែរអូចោលរវល់បាត់ហើយមកយកមក2កាអូយកលៀបតែមួយអានេះក៏អត់មានទេពីរបស់ស្គាល់ណាងតែងបានចាស់8ឆោវ៉ាវចាក់ទីញ៉ាំញ៉ាដែរឆោអ្នកឆ្លងមកលើកើអូធ្វើអាកញ្ចក់នោះមែនអូកុំខំខំទៅ8ចាស់ហ្នឹងចាំដាក់ជីកអាំងឆ្ងាញ់មែនបាច់ដាក់ឲ្យគេបាច់បាយទៅតែខ្ញុំចង់ឲ្យអាមាទៅអីអូនអូនខ្ញុំអូនខ្ញុំថាយកទៅតាមទៀតទៅយកមែនចូលយកឈើបើរវល់ហើយយកអាហ្នឹងយកអាហ្នឹងមកអាហ្នឹងអត់តាន់នេះឈើទៅព្រៀនដែរអាហ្នឹងមកជាការហៅរូបពីសកៈទៀតណាគប់អត់ក៏បាច់ដាក់អាហ្នឹងមកអូនតែពីជើងមកតាខ្ញុំមកជាកៈសិនមកខ្ញុំតែពីបីកន្លែងកុំមកចៃអត់នៅខ្លោចអស់អត់អស់ក៏បាយណៅតែទៀតអញផែហ្នឹងហើយហែងងាកមកខាងជើងហ្នឹងហ៎អឺមិនចាំងតាន់ទេអូឡប់សកតគេប៉ុនណាណៃអូទៅសកតអាឡងទៅចំណៃបានទៀតវាធ្ងន់វាអត់ដៅថាយកកបាត់សកតទៅវាតន់ទៀតបាន6ហើយ6ខ្ញុំមិនចាំងបាន
ថ្ងៃនេះដាច់មែនតើបងម៉ែចាំចាំទេអូនគេមិនធ្វើអ្នកសកតជែកមួយល្អតែមានអីមកទឹកស្គរលីចាំទៅគាត់ធំងសង់ធ្វើម៉េចបើគេដដាមផ្សេងយើងទៅធ្វើម៉េចកាហ្វេលីទៅដោះគោចាំទៀតវ៉ាវគ្រឿងដល់ហើយគ្រឿងចាំដឹងណាដូងនោះខ្ញុំពេញមកច្បាច់យកខ្ទិះដើមវាឆាំងមួយស្ករណ៎អូចូលឆាំងឲ្យឡើងក្អបឈ្ងុយបានចាក់ដូងជ្រៀកណាក់ចាំងឯងថ្ងៃនេះថ្ងៃពិសេសនោះពីរឯនោះឯងមកច្រើនណាស់ហ្នឹងអុយច្រើនណាស់កណ្ដាលថ្ងៃនេះដល់ណាស់ខ្លាំងឈឹងក្រងបានទៅតោងអោកតោងជែកបើតែយើងកោអត់មាននេះនឹងអត់តោងជែកទេអញ្ចឹងបានអ្នកបច្ចេកទេសចូលមកកើតពីខ្ញុំឯងឃើញទឹកស្គរគេធ្វើនោះលៀបលៀបតាលៀងអាលៀងអាលៀងរាវរាវអុយទឹកស្គរខ្ញុំដាក់មើលតោងជែកចប់ស្អិតស្អិតបានរកដុំមានតែខ្ញុំមកតែធ្វើងាយឯងកុំថាតែថាមកធ្វើធ្វើមិនមែនស្គរទេអូស្នែកជាមូលលយហើយអញយូរហើយទាំងនៅស្រុកខ្ញុំហ្នឹងធ្លាប់អាបាត់ពិសោធន៍ប៉ុន្មានឆ្នាំអូនចៃហ៎អញតាំងពីនៅថ្មីអូននេះឲ្យដល់ចាស់ខ្លួនអញជិះទៀតអញនៅដើមពីឆ្នាំ5ឆ្នាំណាអញជិះនេះអញនៅនឹងឯងខ្ញុំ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 ខ្ញុ